ព្រំពេញនិងសកម្មបំផុតនៅខេត្តកំពង់ស្ពឺត្រូវបានចាប់ខ្លួនហើយនឹងត្រូវបានកំទេចប្រើភាសាកំទេចចុះចា៎បាទដោយសារស្លាប់មួយចាប់បានពីរចា៎បាទប៉ុន្តែមុននឹងជម្រាបជូនព័ត៌មាននេះចូលហ្មងចា៎បាទឥឡូវចូលហ្មងតើបើថាចូលទៅហ្មងតើតោះបាទកុំអោយថ្ងៃហ្នឹងវាអីគួររអាក់រអួលសម្បើមដៃមែនបាទតោះសិលាអញ្ចឹងចា៎ប្រជាពលរដ្ឋរាប់រយចា៎អ្នកនាំគ្នាចោមរោមចា៎កំឡុងប្រមតងកម្រិតធ្ងន់រាជធានីភ្នំពេញសហការជាមួយ